con đón kịp rượu viết đôi ập cùi nè bạn. Đây, xe đó. Con đón kịp rượu viết đôi ập cùi. A so tang ở phía cửa so xì. Ở khơi a so xì nơi cái này ná. Cứ đầm nắng ở con đòn. Hay nâng đi mệt xì nhà bầu vía. Mệt xì nhà bầu vía. Ở đây cu đi mệt xì nhà chân mùi tiết á. Phần tay mạch đạp bột đòi. Con đòn đềm miên đi mệt xì nhà bột đó. Vì chỉ con đòn kì mì. Anh nâng phần nâng xanh á. Có chân dây bạp của anh á. Con đòn cái phía việc đôi chìa cùi. Mấy bạn phía việc đôi chìa cùi. Cái phía việc miền bốt bốt đỏ. Đôi chìa. Hãy tục lớn. Đôi chìa. Tục hãy vô tập tê. Đôi chìa. Tục cứ nợ bê đầy dân xạ về chỗ. Nợ bê tê bê dân vô việc tập rà. Bà khó. Khó trọng cùi chẳng nào. Vì ở khó trọng cùi thì. Vì khó trọng cùi trọng việc. Em bê về tôi. Bà à cùi. Bởi dân kịch bị em bé, dân kịch mà em bé, bị em bé, bị em bé là người ta mình chẳng. À cô bạn ấy, bị em đọc vô. Bị em bé, bị em bé. Đọc bê à cô bạn ấy, bị em đọc vô đôi khi nè. Vô đôi khi nè. Bạn ta em bé, hạ sập em bé. Mà rồi em bé, mà rồi hạ sập em bé từ. Xâm rập, à cô lán đó nè. Con đón đôi khi nè chẳng đàn. Viên miên em bé thì. Mình em bè đẹp bình tay em bè với tôi chứ. Ai cả ta bỏ em bè với tôi chứ. Tôi chỉ em bè mùi liền đòn. Mình tôi thăm ở đá ấy nè. Bà tôi chỉ em bè mà liền đòn kết mớ. Ai đọc bên chứ ai cả ta bỏ viết cứ mày khô phở rạt. Ai cả ta bỏ con đón. Ai cho xem đây chứ. Ai cả ta bỏ con đón cứ mày khô phở rạt nơi này nè mày khô phở rạt ở đây trên xe ạ ạ xo mày khô phở rạt kì nì bà đi bà mày câu phải u f đi cứ so cạt nghe so bình bà nên cứ ai cái ta để tôi chiến bé mùi liền đòn bà hãy miền chúng ta mày câu phải rạt so cạt u f bà so bình cứ mày câu phải rạt bà tôi chiến bé mùi liền đòn đọc bền trắng viết thơ cam phiền mày viết thơ cam phiền tốc tê đôi khi nè. Tại đó bây giờ đôi ạc quý mà bé dừng tục bây dừng xạ với dù á bà hãy chơi cái lạc máu anh bình mình chẳng đôi dù tập ra có dù được cái gì á. Tại đó bây giờ anh ấy em bé với tôi bây dừng dù với tập ra bây dừng xạ mà quý nó tí cái bình bà đây đó bây giờ dừng dù tập ra có ồ được cái gì tục tê lươn. Tục tê lươn. Hãy mà dạng tiết dương tự đăng thạ. Còn đón cửa cùi. Bầu ai chọn đăng thạp lơn nơi lại ná. Có mơ nơi lơ còn đón. Vì bố lớn cứ đạn nơi lơ ạ cùi. Bởi dương chọn đăng lơn nơi ná. Cứ mơ nơi lơ còn đón. Bởi dương chọn đăng thạ mạng nơi lại ná. Có mơ nơi lơ còn đón. Vì bố chờ mặt hàng bảo viết cứ mà chờ mặt hàng tiết cứ phlơn chọn đăng phlơn nơi ná mơ nơi lơ còn đòn bà chọn quạt phlơn chọn rùa phlơn chọn đăng tập phlơn màn vol cứ mơ tờ nơi lơ còn đòn
ពីព្រមមើលនៅកន្លែងផ្សេងក៏មើលដឹងដែរប៉ុន្តែយើងមិនអត់មានអីសម្គាល់វាថាអានឹងវាជាភ្លើងពេតប្រកបប៉ុន្តែបើកង់ដងគឺសម្គាល់ពេតប្រកបសួរថាភ្លើងបើអត់មានអគុយប្រើបានអត់អេភ្លើងបើអត់មានកង់ដងប្រើបានអត់បាននេះណាមូលហេតុមូលហេតុភ្លើងដែលយើងបំលែងមកប៉ាប់អញ្ចឹងយើងយកវាទៅប្រើភ្លើងវាអត់ឋិតទេវាអត់ឋិតទេវាដូចលក្ខណៈវាដាច់ណាម្ល៉េះហើយដល់ពេលមានកង់ដងភ្លើងវាចូលជើងនឹងណាហើយក៏វាចេញជើងនឹងម្ល៉េះហើយវាចូលលក្ខណៈបែបភ្លើងមកវាជួយផ្ទុកនៅពេលនឹងហើយដល់ពេលចេញយូរទៅក៏យកជើងនឹងម្ល៉េះហើយអាភ្លើងនៅកន្លែងនឹងវាអត់ចេះអស់យល់នៃអត់វាចេញហើយចូលបាទវាចេញហើយចូលនៅតែជើងដដែលម្ល៉េះហើយវាចូលលក្ខណៈបែបជួយតុបណាជួយតុបកុំឲ្យភ្លើងអស់ពេលយកទៅប្រើវាមិនអស់មិនចឹងតែនៅពេលដែលវាអស់វាមិនតុបវិញបាទម្ល៉េះហើយបើយើងអត់មានកង់ដងទេភ្លើងនឹងវាអស់ទៅវាដាច់មកវាអញ្ចឹងទៅបានមកទូបានមកទៀតម្ល៉េះហើយវាធ្វើឲ្យភ្លើងនឹងល្អល្អលាបាទកង់ដងរឹតតែច្រើនរឹតតែល្អសំបីតែបំលែងភ្លើងមកប៉ាត់អញ្ចឹងឆ្លងលួសមួយហើយណាត្រូវដាក់កង់ដងមួយទៀតតែភាកច្រើនគេច្រើនដាក់កង់ដងរៀងទៅតាមផ្លូវភ្លើងរហូតឆ្លងឧបករណ៍មួយអញ្ចឹងទៅដាក់មួយឆ្លងឧបករណ៍មួយដាក់មួយរហូតដល់អត់ឆ្លងឧបករណ៍គេដាក់កង់ដង2ទៅ3គ្រាប់ក៏មានដែរដាក់ដើម្បីឲ្យវាមានកម្លាំងឲ្យវាមានភ្លើងចូលលក្ខណៈបែបមុំអីចឹងណាបាទនឹងល្អបាទកង់ដងប្រៀបដូចអគុយអសរតាំងអសរស៊ីឯកតារបស់វាគឺមីក្រូហ្វារ៉ាតបាទកង់ដងមានឯកតា2នៅលើខ្លួនវាបាទទី1គឺវ៉ុលទី2គឺមីក្រូហ្វារ៉ាតបាទបើអូនឯងស្គាល់អាគុយច្បាស់កង់ដងគឺដូចគ្នាអញ្ចឹងបេះបាត់អត់មានអីខុសគ្នាទេគ្រាន់តែវាឯកតាតូចតែប៉ុណ្្នឹងគ្រាន់តែវាជាឯកតាតូចណាបាទយើងទៅចាត់ទុកអញ្ចឹងអគុយក៏មានឯកតា2ដែរណាទី1គឺវល់ទី2គឺអំប៉ែបាទឡោះវាអត់ខុសគ្នាទេកង់ដងមាន2លក្ខមាននិមិត្តសញ្ញា2បែបគឺនិមិត្តសញ្ញាមានពោលបោកដោអ្ហាគឺកង់ដងនឹងគឺដោយអគុយបេះបាត់ហើយប្រៀបដោយអគុយដោយថាវាត្រូវមានពោលបោពោលដកពេលយើងយកទៅប្រើដាក់បច្ច្រាស់អត់បានទេតែបច្ច្រាស់គឺផ្ទុះបាទហើយម្យ៉ាងទៀតវល់ដែលយើងដាក់នៅលើផ្លូវភ្លើងណាយើងត្រូវយកវល់ដាក់វល់កង់ដងនឹងឲ្យខ្ពស់ជាងផ្លូវភ្លើងនឹងបានយើងដាក់ប្រើបានបាទឧទាហរណ៍ផ្លើភ្លើងនឹង210វ៉ុលអញ្ចឹងយើងយកកង់ដង10វ៉ុលដាក់អត់បានទេតែដាក់កង់ដង16វ៉ុលបានបាទអានឹងយើងត្រូវនឹកពេលយើងប្រើកង់ដងភាគច្រើនយើងត្រូវនឹកដល់វ៉ុលឲ្យច្រើនជាងអំប៉ែរបស់វាច្រើនជាងមីក្រូហ្វារ៉ាតរបស់វាវាមានកង់ដងនេះមានសញ្ញាមួយទៀតគឺអត់មានពោលបោកដកអីបាទកង់ដងនេះពេលយើងប្រើមិនបាច់គិតពីរឿងពោលទេបាទវាស្រួលប៉ុន្តែភាកច្រើនវាច្រើនតែកង់ដងមានពោលហើយកង់ដងមានពោលបុកដកនឹងមានឈ្មោះម្យ៉ាងទៀតថាកង់ដងគីមីវាដូចមានលក្ខណៈជាតិគីមីនៅក្នុងខ្លួនវាម្ល៉េះហើយគេហៅកង់ដងគីមីគេមានឈ្មោះថាកង់ដងគីមីនេះកង់ដងគីមីគឺមានពោលបុកដកយើងនិយាយពីរឿងកំហូចរបស់វាអូនឯងដាក់កំហូចកំហូចហើយនឹងល្អរបស់កង់ដងអញ្ចឹងអ
កងដងអត់មានច្រើនទេមានតិចទេរៀនបន្តអស់មួយថ្ងៃនេះអស់កងដងល្អកងដងល្អវ៉ះយកអូម៉ែតវ៉ះត្រឡប់ចុះឡើង2ដងវ៉ះត្រឡប់ចុះឡើងមិនមែនវ៉ះ2ដងនៅតែកន្លែងដែរណាបាទវ៉ះត្រឡប់ទៅត្រឡប់មកបាទខ្សែអូម៉ែតយើងដូចថានេះជើងវា2អញ្ចឹងយើងវ៉ះនេះម្ដងហើយយើងត្រឡប់មកវ៉ះអញ្ចឹងអានេះពាក្យថាវ៉ះត្រឡប់ចុះឡើង2ដងបាទវ៉ះត្រឡប់ចុះឡើង2ដងឡើងទាំង2ដងហើយចុះវិញទាំង2ដងគឺល្អតតឡើងឡើងហើយវាចុះមកវិញបាទវ៉ះត្រឡប់ចុះឡើង2ដងឡើងទាំង2ដងហើយចុះវិញទាំង2ដងអានឹងគឺល្អកំតត់បាត់វាដាក់រ៉េមដាក់អីហើយតេសវាទៅចឹងវ៉ះត្រឡប់ចុះឡើង2ដងឡើងទាំង2ដងហើយចុះវិញទាំង2ដងគឺល្អមូលហេតុដែលវាឡើងដោយសារវាផ្ទុកភ្លើងព្រោះអូម៉ែតយើងមានភ្លើងណាមូលហេតុដែលវាចុះក៏ដែលសារវាផ្ទេមកវិញបាទម្ល៉េះហើយអានឹងបានហៅថាល្អបាទដល់ពេលខូចវ៉ះត្រឡប់ចុះឡើង2ដងដូចគ្នាណាវ៉ះត្រឡប់ចុះឡើង2ដងដូចគ្នាអត់ឡើងទាំង2ដងអត់ឡើងទាំង2ដងឬឡើងហើយអត់ចុះវិញទាំង2ដងឬឡើងហើយអត់ចុះវិញទាំង2ដងអត់ឡើងទាំង2ដងឬឡើងហើយអត់ចុះវិញគឺខូចគឺខូចគឺចឹងខុសពីល្អគឺខូចឯងពេលយើងវាស់ពីរដងអត់ឡើងនឹងពីរដងបាទអានឹងគឺខូចឬឡើងហើយអត់ចុះមកវិញក៏ខូចដែរបាទតែមានលក្ខណៈមួយទៀតកង់ដងខូចគឺខូចវាស់ក៏ឡើងជាចុះបាទតែក៏ខូចអានឹងគឺកង់ដងប៉ោបាទអូនឯងមិនបាច់សេះក៏បានដែរអូនឯងត្រូវចាំទុកថាឲ្យតែឃើញកង់ដងប៉ោណាគឺកង់ដងនោះទោះបីវាស់ល្អប៉ុណាក៏ដោយក៏ត្រូវតែដូរដែរគេហៅដោយអាគុយវាប៉ោដោយថ្មវាប៉ោអីចឹងណាទោះបីវាផ្ទុកទេបានពិតមែនប៉ុន្តែវាប្រើអត់បានល្អទេម្ល៉េះយើងត្រូវតែត្រូវវាចេញមកយ៉ាងណាដាល់ហើយចាហាល់វល់អត់ហើយមួយទៀតវាអត់ប៉ោងទេប៉ុន្តែវានេះជើងណាមានអាខូចអីមើលប៉ោងវាមានប៉ោងខាងលើផងប៉ោងក្រោមផងវាទឹកជាចូលជាទឹកអសិចវិហាចេញតាមជើងណាអានឹងក៏ខូចដែរវាអត់ប៉ោងទេតែវាធ្លុះជើងគេហៅធ្លុះជើងបាទធ្លុះជើងហ្នឹងគឺក៏ខូចដែរម្ល៉េះពេលដែលយើងឃើញកង់ដងដូចយើងជួសជុលផ្នែកអញ្ចឹងជួសជុលផ្នែកគឺដូចថាយើងមើលជួសជុលបាច់ប្រៅអូម៉ែតទេឃើញប៉ោងឃើញទឹកហៀតាមជើងគឺកោវាប៉ោងខាងក្រោមគុលមកអញ្ចឹងតែខាងលើនៅស្អាតអញ្ចឹងអានោះសាក់ដោទាំងអស់បាទទោះបីវាស់ទៅឃើញល្អក៏នៅតែដោឲ្យចាត់ទុកថាខូចដល់ពេលអញ្ចឹងហើយបានបើវានៅល្អតើយើងវាស់ឲ្យថាអត់មានឃើញស្នាមអីបានយើងវាស់វាស់ទៅឡប់ចុះឡើង2ដងឡើងហើយចុះវិញទាំង2ដងអានោះគឺល្អតែបើវាស់ទៅឡើងហើយអត់ចុះគឺខូចឬអត់ឡើងក៏ខូចដែរបាទអានោះលក្ខណៈអញ្ចឹងណាកង់ដងមាន
ឯកតា2នៅលើខ្លួនវាអូនឯងមិនសរសេរក៏បានដែរបាទកងដំមានឯកតា2នៅលើខ្លួនវាបាទដល់ពេលអញ្ចឹងគេអ្នកបង្កើតកងដំគេបង្កើតកងដំគេហាក់ដូចថាគេអត់បង្កើតលេខរៀងទេ1មីក្រូ2មីក្រូ3មីក្រូអញ្ចឹងអត់ទេណាពីព្រោះគេគិតថាគេបង្កើតទៅវាអាចចុះវត្ថុធាតដើមអីចឹងណាបហិនបហើយអីចឹងណាឡោះគេបង្កើតតម្លៃកងដងបែបឆ្លោះឆ្លោះដោយរេសតង់អញ្ចឹងបាទដើម្បីប្រយ័ត្នសម្បត្តិធម្មជាតិអីចឹងណាបាទអារឹងមិនដឹងគំនិតគេមិនឯងប៉ុន្តែគេគិតថាពេលដែលគេបង្កើតតម្លៃឆ្លោះឆ្លោះគេយកមកប្រើបានបាទម្ល៉េះយើងទៅរៀនពីតម្លៃឆ្លោះឆ្លោះរបស់វាហើយតម្លៃឆ្លោះឆ្លោះនោះគឺតម្លៃពិតនៅលើទីផ្សារយើងមិនអាចទៅរត់ទិញខុសពីអានឹងបានទេណាម្ល៉េះអូនអាចទៅទៅសេសេតើតម្លៃកង់ដងជាគំរូអូអវិទុកមកនេះតម្លៃកងដងជាគំរូនិយាយអំពីវល់សិនពីមានឯកតា2ម្លោះហើយយើងនិយាយពីវល់សិនណាបាទនិយាយពីវល់វល់ទៅទៀតជាងគេបំផុត 6.3 10វល់16 25 35 50 100 200 200វ៉ុលណា400 450វ៉ុលបាទនឹងគឺអស់ប៉ុណ្្នឹងឯងនឹងគឺនិយាយពីវ៉ុលគឺមានអញ្ចឹងខ្លួនឯងទៅរត់ទិញកង់ដង300វ៉ុលរត់អត់មានលក់អីបាទណាហើយនៅលើខ្លួនវាក៏អត់មានដាក់ដែរបាទម្ល៉េះហើយវាបានប្រយោជន៍ទាំងអស់ខណ្ឌដែលយើងខណ្ឌដែលយើងដឹងត្រួសត្រាស់វាណាបាទអានេះ400វ៉ុលទេគេដាក់400វ៉ុលបាទបាទអានេះក៏450វ៉ុលណាបាទអានឹងយើងចង់និយាយពីរឿងវ៉ុលនិយាយអំពី microfarad និយាយអំពី microfarad បាទនិយាយពី microfarad 1 micro បើដៃផ្សេងមកបើដៃផ្សេងមិនដេរខ្ញុំបាត់ដឹងនេះសូមនិយាយនេះតែជួលេខ1អញ្ចឹងណា1 micro 10 micro បាទ100 micro 100 1000បាទអស់ចាំនឹងសិនទៅជួទី2បាទ 1.212 120 1200 1.5 15 150 1500ណាឥឡូវអូនណៃសរសេរតែក្បាលវាសិនហើយចាំដាក់ខ្ទួយតាមក្រោយណាបាទ18 1.8 មិន18 2.2 3.3 4.7 5.6 6.8បាទអស់ប៉ុណ្្នឹងឯងស្តៀងរេស្តង់បាទហើយអូនឯងក៏បន្ថែមកតោវាមកបាទបន្ថែមឲ្យហើយអានេះមកយាយយើងទៀតចាប់ចាំយើងបិទបើកវាអឺបិទបើក Windows ខូចក៏ខូចទៅរឿង